រឿងរអាមចាត់អន្តិបេះដូងភាកទី10បងរបងកុំធ្វើបែបនេះអីអេលីសាព្យាយាមស្រាច់ហៅបងស្រីដែលកំពុងខំខ្លួនឯងនៅក្នុងបន្ទប់ដេកដើមិនព្រមជួបអ្នកណាឬសុំបាយតែអាហារក៏មិនទឹកបានប៉ះផងឯងចាញ់ទៅបងចង់នៅម្នាក់ឯងសំលេងរោសាស្ដាប់ទៅដូចជាកំពុងយំប៉ុន្តែអេលីសាក៏មិនចម្លែកចិត្ត ព្រោះបងស្រីខ្លួនអាចនឹងទៅទូយុកมันបានដែរសុកសុកក៏ត្រូវទលឹកខ្លួនដល់ថ្នាក់នេះក្រឹងក្រឹងសម្លេងទូរស័ព្ទដែលលើលវៃលវើចេញពីបន្ទប់រស់នៅធ្វើឲ្យអេលីសាស្ងាត់មាត់ព្រោះចង់ដឹងថាអ្នកណាជាអ្នកទេមកក្នុងកលតុសៈនេះប៉ុន្តែបើឲ្យនាងទេប្រកាត់ណាស់ថាជាអេលិចជាមិនខានក្រឹងក្រឹង សប្តាហ៍នេះទូរស័ព្ទនៅតែលើលវើលវើលប្រតាក់គ្មានអ្នកទទួលធ្វើឲ្យអេលីសាចាប់ផ្ដើមជ្រួញចិញ្ចាមដល់ការងឿងឆ្ងល់។ដោយសារមិនយល់ថាហេតុអ្វីបានជារោសាមិនព្រមទទួលបងរើសបងអេលីតេមកមែនទេ?បងឆាប់ទទួលទៅក្រែងគាត់បារម្ភ។អេលីសាស្រែកពីខាងក្រាស់ដោយការប៉ាន់ប្រមាណប៉ុន្តែរោសានៅតែមិនព្រមទទួលទូរស័ព្ទដដែល។នេះអាចមកពីនាងខ្លាចថាអេលីតទទួលយកនាងមិនបានគន់ពេចបែបនេះ។បង បងមិនទាន់ចេះនិយាយជាមួយគេទេបងអាចនឹងតតូរយកមិនបានបើគេទេមកសុំចិត្តផ្លើសពីបងរស់សារនិយាយដឹកការភ័យខ្លាចព្រោះនាងមិនចង់គិតទេថាខ្សែជីវិតតឹមករបស់ខ្លួននឹងទៅជាយ៉ាងណាបើពេលនេះគ្រូសារនាងធ្លាក់ទៅដាក់បាតថ្នាក់នេះគាត់មិនធ្វើបាតនេះទេព្រោះគាត់ស្រឡាញ់បងហើយបងក៏គួរតែលើកទូរស័ព្ទបានហើយគាត់អាចនឹងបារម្ភពីបងក៏ថាបាន Elisa និយាយឡើងដោយការប្រိုយបារម្ភពេលឃើញอาการបោកស្រីកាន់តែយ៉ាប់យឺនបងនៅនិយាយជាមួយកេះតែពេលនេះបងសុំធ្វើចិត្តឲ្យហ ੱਸ សិន Rosa និយាយបន្តដោយអារម្មណ៍សោកសៅបន្តពីទាញទូរស័ព្ទមកបិទគ្រឿងរិចរើតាមចិត្តបងចុះ Elisa ចាប់ផ្តើមអស់សង្ឃឹមនឹងការលួងលោមបងស្រីទៅពងសម្រាប់ចិត្តដែរចេញទៅអូនចាំបាច់ហើយសំឡេងម៉មសួរឡើងពេលដឹកឃើញរឿងទៅរបស់ Elisa ចុះមកពីខាងលើ ដែលអារម្មណ៍ស្រងូតស្រងាត់ក៏ណើកតែខំខ្លួនក្នុងបន្ទប់ដដាលអេលីសាងាកទៅនិយាយជាមួយសាន់ត្រាដោយទឹកមុខក្រៀមក្រំដែលសាន់ត្រាក៏យកច្បាស់ថាប្រុសហេតុអ្វីចុអូនបងថាទឹកមុខដូចមិនល្អសោះសាន់ត្រាងាកទៅសម្លឹងរៀងតូចដោយការរងចាំចម្លើយពេលដែលឃើញទឹកមុខនាងកាន់តែយ៉ាប់ទៅយ៉ាប់ទៅអូនមិនអីទេបងអាចទុកចិត្តបាន You you much, Elisa ព្យាយាមញញឹមដើម្បីលាក់កំបាំងភាពតឹងសាយដែលចិត្តរលំរបស់ខ្លួនបងថតទឹកមុខអូនដូចជាមិនសូវល្អសោះសានត្រានិយាយឡើងខណៈដែលភ្នែកគិតតែពីសំណឹងរឿងទូចដែលការប្រួយបារម្ភអូនពិតជាមិនអីពិតមែន Elisa នៅតែញញឹមដាក់សានត្រាដោយបង្ខំទាំងដែលក្នុងចិត្តចង់យំស្ទើរតែស្លាប់ក្រែងថ្ងៃនេះជាលទ្ធផលក្រែងថ្ងៃនេះលទ្ធផល ໃນການប្រឡອງບັນຈົບអូនចេញហើយមិនទេតោះបងជួនទៅមើលសន្ត្រាប់បដិរឿងនយាយព្រមមិនចង់ឃើញទឹកមុខដែលកាន់តែចាប់ទៅចាប់ទៅរបស់នាងអូនដឹងលទ្ធផលហើយមិនបាច់ទៅមើលទេព្រមមិនភ័យអូនផ្ញើឲ្យមើលរួចហើយអេលីសាក្រវិកបាព្រមទឹងលើកទូរស័ព្ទបញ្ជាដើម្បីបញ្ជាក់ថានាងពិតជាទទួលបានលទ្ធផលមែនអូនជាប់ឬក្រឹងក្រឹងអូនជាប់ឬក្រឹងក្រឹង សាន់ត្រាប្រងនឹងសួរបញ្ជាក់ថារឿងទៅរបស់គេប្រឡងចប់ឬធ្លាក់ប៉ុន្តែក៏ត្រូវអ្នកណាមិនដឹងតែមកនាងកាត់ចឹង្វាក់អេលីសាលើកទូរស័ព្ទមកមើលថាជាលេខអ្នកណាតែមកខ្លួនបន្ទាប់មកក៏ងាកទៅសំឡឹងមុខសាន់ត្រាដោយអារម្មណ៍ស្មានមិនត្រូវមុននឹងងាកមកទៅទូរស័ព្ទមែនអ្វីមែនទេបងម៉េអេលីសានិយាយដោយការខ្លាចក្រែងពេដិឃើញទឹកមុខមិនពេញចិត្តរបស់សាន់ត្រាមិនអីទេ អេលីសានិយាយបន្តពេលដែលអ្នកចុងខ្សែសួរថានាងមានកាតអ្វីដែរទេប៉ុន្តែសាន់ត្រាក៏មិនបានដឹងពីសំណួរព្រោះអេលីសាមិនបានបើកសម្លេងឲ្យលឺចេញមកក្រៅជាប់ទោះបីជាសាន់ត្រាមិនបានលើកថាអ្នកចុងខ្សែសួរនាងថាម៉េចប៉ុន្តែសាន់ត្រាក៏អាចទៅដឹងថាលទ្ធផលនៃការប្រឡងរបស់នាងដែលទៅតែចាញ់ជាមិនខានសាន់ត្រាងាកមកសម្លឹងអេលីសាដោយកែព្រះមិនពេញចិត្តជាខ្លាំងពេលដែលឃើញនាងប្រាប់លទ្ធផលនៃការប្រឡងឲ្យអ្នកផ្សេងដឹងមុនគេ ឯចឹងបានហើយអេលីសាប្រញាប់បិទទូរស័ព្ទទៅដេកឃើញសាន់ត្រាដែលជិញទៅក្រៅផ្ទះដោយទឹកមុខមិនពេញចិត្តបងចង់ទៅណាអេលីសាស្រែកសួរសាន់ត្រាដាដាកាន់តែលឿនទៅលឿនទៅរហូតដល់នាងចាប់ផ្ដើមតាមมันតាន់ដោយអារម្មណ៍ឈឺចិត្តបន្ទាប់ពីគេមិនព្រមងាកមកមើលនាងដែលរត់តាមគេដោយចិត្តសព្វបីតែបន្តិចបងចង់ទៅណាជារឿងរបស់បងសាន់ត្រាងាកមកសំឡឹងមុខអេលីសាដែលការមិនពេញចិត្តរួចក៏ដើរទៅមុខ បន្តជារឿយដែលមានអេលីសាជាអ្នករត់តាមស្ទើរតដាក់ខ្យល់បងប្រច័នមែនទេអេលីសានិយាយបន្តប៉េះដែលខុសសាន់ត្រាមិនព្រមឈប់ដើរគិតតាពីធ្វើមុខមិនពេញចិត្តរហូតប៉ុន្តែមើលទៅដូចជាត្រូវព្រោះសាន់ត្រាឈប់ដើរមួយគណៈមិនងាកមកសម្លឹងនាងបងមិនមែនជាកូនខ្មែងសាន់ត្រាចាប់ផ្ដើមងើបងក់មិនទៅខ្លួនកំហុសទាំងដល់ប៉េះនេះខ្លួនឯងកំពុងប្រច័នผิดមែនបងខឹងអូនរឿងអូនប្រាប់លទ្ធផលបងម៉ាស់មិនបងមែនទេ ប្រហែលជាអេលីសាឆ្លាប់ធ្វើគ្រូតិចហើយបានជឿអ្នកដឹងចិត្តសន្ត្រាច្បាស់យ៉ាងនេះសន្ត្រាសម្លឹងអេលីសាដោយការស្មានមិនដ al ប៉េះដឹកខឿនអ្នកដឹងចិត្តគេដូចមើលធ្លោះបែបនេះបើអត់ដឹងហើយប្រាប់គេធ្វើអីនេះបងចាប់ផ្ដើមគិតហើយណោះថាអូននឹងគេមានត្រូវជាអ្វីលឺពីមិត្តភ័ក្តិដែរទេសន្ត្រាចាប់ផ្ដើមស្រែកកំហុសប៉េះដឹកថានាងដឹងដែរថាគេនឹងខឹងបើនាងប្រាប់រឿងលទ្ធផលឲ្យអ្នកដតីដឹងមុនគេ តែនាងបើជិះនៅតែធ្វើវាដល់ដែរធ្វើឲ្យគេអត់គិតមិនបានថានាងមានអអ្វីដែលបាំងគេឬអត់ហើយមានអអ្វីដែលនាងគិតចំពោះម៉ាស់ដែរទេលោកនេះឆាប់ងក់ងល់មែនខ្ញុំគ្រាន់តែប្រាប់គេថាជប់តែគេមិនដឹងទេថាខ្ញុំជប់បាននេទេអ្វីក្រ ாய் ទៅក្រ ாய் ទៅអេលីសានិយាយចាប់សាន់ត្រាក៏ងាកមកសំឡឹងនាងដោយកាសចាប់អារម្មណ៍ចុះអូនបានអ្វី សាន់ត្រាសុខដសំឡឹងរៀងស្មាត់ដោយខ្លួនមិនបានមានកំហឹងសម្បិតគឺអេលីសាហុចទូរស័ព្ទឲ្យសាន់ត្រាដើម្បីឲគេបានមើលដល់ខ្លួនឯងអូនធ្វើបានអត់មែនសាន់ត្រាងាកមកសំឡឹងរៀងតូចដែលការត្រិចអោះមិននឹងចូលមកអាប់នាងដែលការពេញចិត្តប្រកបដែរអូនជាសោះល្អនោះអីអេលីសានិយាយព្រមទាំងអោបតបសាន់ត្រារួចក៏ត្រូវគេលើករៀងតូចតូចរបស់នាងបងវត្តលើអាកាសធ្វើឲ្យនាងផេស្ទ័រទៅតុបខ្លួនមិនទាន់ អលីស terms... ារោះយ៉ាងម៉េចហើយសំឡេងអេលីសស្ដាប់ទៅដូចជាខ្លាចចិត្តពេកដែលចូលមកកាត់ចង្វាក់របស់អ្នកដតីប៉ុន្តែគេក៏គ្មានជំរើសប្រុសពេស្នេះគេបាត់ជាប្រួយបារម្ភពីរសាសខាងនេះគឺកំពុងខំខ្លួននៅក្នុងបន្ទប់ឯឆាប់ទៅលួងទៅហើយក៏មករំខានអ្នកដតីទៀតលើតេសសាន់ត្រាងាកទៅឆ្លើយជំនួសដល់ការធន់ត្រង់ព្រោះគេទៅតើឃើញស្នាមញញឹមអេលីសាពេដែលលេងមុននេះតែឥឡូវវាត្រឡប់មកទឹកមុខពិបាកចិត្តទៀតហើយ បតែមានអ្នករំលឹកពីបងស្រីរបស់នាងថាម៉េចនាងដល់ថ្នាក់ខំខ្លួនផងមែនទេអេលិចបញ្ចេញអាការៈមិនសូវជាជាព្រោះរត់ដាក់គេស្កល់មិនដាច់ធ្វើចរិតបែបនេះទេហើយមើលទៅលើកនេះប្រហែលជាធ្ងន់ធ្ងរហើយទៅបានជានាងធ្វើដល់ថ្នាក់នេះប៉ុន្តែមិនអីទេព្រោះអេលិចមកប៉មនាំដំណឹងល្អឲ្យនាងដឹងហើយឯងឆាប់ទៅមើលនាងទៅ សាន់ត្រាដេញដាច់ទឹកមុខស្ងួតប្របបេះនេះគេចាប់ដាក់ដំធន់ភពផាន់ដៃដល់កម្រិតហើយដែលធ្វើឲ្យអេលីសារបស់គេធ្លាក់ខ្លួនពីមនុស្សរិច្រិយមកជាមនុស្សក្រៀមក្រំដល់ថ្នាក់នេះបាទឯងក៏ដូចគ្នាត្រូវមើលថាប្អូនឆ្លៃខ្ញុំឲ្យបានល្អណាស់អេលិកនិយាយមុននឹងឈានចើងដាក់ចਿੰតើដោយអារម្មណ៍ល្អធ្វើឲ្យអេលីសាបានតែធ្វើមុខអ៊ីនខ្មាស់តាមពីក្រោយព្រោះអូនឈប់ពិបាកចិត្តតើអេលិកព្យាយាមស្រាច់ហៅម្ចាស់ចិត្តពីខាងក្រៅព្រោះនាងមិនព្រមបាក់ទ្វារអក្សរស បងទៅវិញសិនទៅអូនសុំធ្វើចិត្តសិនរស់និច្ចេះឡាងដាល់សំដីរអាក់រអួលព្រោះការយំដែលប្រព្រឹត្តទៅជារឿយៗបងមិនទៅទេអូនឆាប់បាក់ទ្វាឲបងសិនមកមុននឹងបងរកផ្លូវផ្សេងចូលទឹកបន្ទប់អូនអេលីចចាប់ផ្ដើមគម្រាមពេស្ដារោសានៅតែមិនគិតនឹងបាក់ទ្វាឲ្យខ្លួនបងប្រហែលជាចាប់រោគបន្តិចហើយព្រោះទ្វានេះរឹងមាំណាស់មិនងាយតម្លុសងាយៗទេរត រោសាតបដកការខឹងចិត្តពេលដែលលឺថាអេលិចនឹងរកវិធីផ្សេងដើម្បីចោទបន្ទប់នេះគ្មានសម្លេងតបតវពីអេលិចធ្វើឲ្យរោសាចាប់ផ្ដើមគិតថាគេប្រកួតជាទៅវិញជាមិនខានរោសាដើយឺតយឺតទៅរកទ្វាររោសាដើយឺតយឺតទៅរកទ្វាររួយផ្អឹបត្រជានឹងទ្វារដើម្បីស្ដាប់សម្លេងខាងក្រៅឲ្យប្រកួតថាប៉ិតជាគ្មានអ្នកនៅប៉ិតមែនអូនកំពុងធ្វើអីសម្លេងអេលិចដែលលឺក្បែរខ្លួនធ្វើឲ្យរោសាត្រងៀកមុខដែលចູ່ជនតដៃទឹកភ្នែករបស់ខ្លួនទៅរក អូនជុំមិនទេអេលិចលើកដ ਾਇ ជຸດដំណាក់ទឹកភ្នែកចេញពីមុកតូចដោយការលួងលងបងចូលមកបានជាវិញរោសាប្រញាប់សួរដោយការងើកឈ្ងាត់ថាអេលិចចូលមកក្នុងបន្ទប់នាងដោយរបៀបណាអូនមិនបានបាត់បងអ៊ូចអេលិចលើកដ ਾਇ ទៅចង្អល់បងអ៊ូចដោយបាក់ចាល់មុននឹងងាកមកសម្លឹងរោសាដោយកំពុងសម្លឹងសំឡាក់គេបងចូលមកហើយចុះនាយអីក៏នាយមក រោសាប្រញាប់ចូលសាច់រឿងព្រោះនាងមិនចង់ឲ្យវាយ៉ាប់យ៉ឺនជាងនេះទៀតទេបងក្រាន់តែមកប្រាប់ដំណឹងល្អដល់អូនដើម្បីកុំឲ្យអូនគិតច្រណែនទៀតតែប៉ុណ្ណោះអេលិតលើកដៃឱបរឿងទៅចាប់ដោយការលួងលោមចំពោះរឿងកន្លងមកដែលគេតែងតែទៅចោលនាងដំណឹងអីរោសានៅតែបញ្ចេញទឹកមុខមិនពេញចិត្តប៉ុន្តែក៏ព្រមឱបតបគេតាមស្រួលគឺបាក់មកបងឲ្យយើងទៅຕົងគ្នាធម្មតាប៉ុន្តែគាត់ឲ្យយើងបដូរទៅរកអ្នកអាមេរិក ដំបីឲបងបានសិក្សាបន្តនិងដំបីឲអូនកិច្คลួនពីការមើលងាយរបស់ពួកដែលដឹងហាត់ការនឹងមាត់វែងទាំងនោះអេលិកនិយាយដោយអារម្មណ៍ពិបាកបបរាយព្រោះតែសិតដែលឪពុកគេបានជួយគេនឹងរសារឲ្យធាត់តុងគនិតធម្មតានឹងជួយនាងពីហាត់ការអក្រក់អក្រក់ទៀតចុះប្អូនស្រីអូនអេលីសាតើនាងគិតយ៉ាងម៉េចរោសារចាប់ផ្ដើមស្បាយចិត្តនឹងក្រៀមក្រំក្នុងពេតតាមួយបន្ទាប់ពីគិតដល់ប្អូនស្រីដ៏កំសត់របស់នាង បោះថាបនាងចង់ទៅជាមួយយើងក៏បានតែអូនត្រូវសំញាមពីលោកសាន់ត្រាសោះណាថាគេប្រុំអូននេះទៅជាមួយយើងឬក៏អត់ហើយការចិច្ចដំណើរគឺនៅអាទិត្យក្រោយអូនកំភិតត្រៀមខ្លួនឲ្យហើយផងណាអេលិកនិយាយដល់ការសប្បាយចិត្តคณะដែររោសាក៏សប្បាយចិត្តដូចគ្នាប្រុសនាងមិនដាគិតទេថានឹងមានពេលនេះហើយនាងតែងតែគិតថាគ្រូសាស្ត្រអេលិកអាចនឹងមិនទទួលយកនាងដោយសារនាងមានឋានៈមិនស័ក្តិសមប៉ុន្តែពេលនេះវាប្រែជាល្អហើយមិនមែនឬ រោសាសអាប់រិតរៀងខ្ពស់របស់អេលិកដោយការសបាចិត្តព្រោះនាងស្មានមិនដតថាគេនឹងនៅតែទទួលយកនាងនៅបែបដែរកលៈទេសៈបែបនេះបងនៅមើលថៃអូនឲ្យបានល្អបងសន្យាអេលិកទិញរៀងតូចរបស់រោសាសដែលកំពុងអាប់ខ្លួនចេញបន្តិចមុននឹងទំនលាក់បបម៉ាត់របស់ខ្លួនក្រົບក្រ oub បបម៉ាត់ទៅស្ដាងរបស់នាងដោយការឆ្លក់វងវែងនិងតន់ផ្លូតបំផិតតាមដែលខ្លួនអាចធ្វើបាន រដ្ឋសារត្រូវបានភាពទុនផ្លុននិងផ្អែមល្ហែមគ្រប់ក្រងធ្វើបានត្រឹមតកាតបតបបន្តិចបន្តួចតាមដែលអាចធ្វើបានប្រឹកខ្លួនមិនសូវមានប័ណ្ណពិសោធន៍ដោយជាអ្នកដាស់ព្យាបាលគ្រប់ក្រងនាងគ្រប់ពេលបានហើយរដ្ឋសារព្យាបាលប្រកាច់មុនពេដល់ត្រូវអេលិកអូទេននាងខាងជើងនេះនេះមិនមែនជាលឹកទី1ដែលនាងត្រូវអេលិកអូទេនប៉ុន្តែនាងក៏តែងតែប្រកាច់គ្រប់ពេលដែលវាមិនស័កសមពេដែលនាងមានអីអីជាមួយមនុស្សប្រុសមុនកា តោះបៃចានាងនឹងកេះបានភ្ជាប់ពាក្យនឹងគ្នាហើយតែវាក៏មិនគ្រប់គ្រាន់សម្រាប់ការធ្វើអអ្វីហួប្រំដែតបែបនេះសុំទោសបងក៏ភ្លេចខ្លួនទៅអេលិកលើកដៃញែកក្បាលដោយការអៀនខ្មាស់តែក៏មិនបានមុខក្រហមព្រោះដោយតែប្រាប់ថាវាមិនមែនជាលើកទី1បន្ទាប់ពីនាយគ្នាចាប់អេលិកក៏ត្រឡប់ទៅផ្ទះដោយអារម្មណ៍ល្អប្រកೇមិនចាំបាច់បារម្ភពីសភាពផ្លូវចិត្តរបស់រោសាទៀតហើយយ៉ាងណាក៏នាងល្អប្រសើរបានច្រើនពេលដែលនាយគ្នាដឹករឺ ក្នុងពេលនេះដែរសន្ត្រាក៏មិនបាននៅក្នុងផ្ទះកោសការីកាព្រោះគេត្រូវប្រញាប់ទៅប្រជុំអតតនហើយនឹងត្រឡប់មកញ៉ាំបាយល្ងាចជាមួយគ្នាដើម្បីអបអរការប្រឡងចាប់របស់អេលីសាអេលីសាអាចប្រកាសចិត្តថាមិនទៅជាមួយបងរោសាប្រញាប់សួរប្អូនស្រីបន្តពីត្រូវនាងប៉ដេស៉ាតមិនទៅអាមេរិកជាមួយដោយសារការប្រឹក្សារបស់បងស្រីនឹងការមិនចង់ឲ្យប្អូននៅម្នាក់ឯងទៅព្រោះរោសានឹងឲ្យនាងទៅជាមួយតែខ្ញុំមិនទៅទេបងកដឹងថាខ្ញុំមិនបាននៅម្នាក់ឯងដែរ Elisa សំឡឹងមុខបងស្រីដោយការប្រកាសប្រជាព្រោះនាងមិនចង់ចាក់ចិញ្ចែងពីផ្ទះកំណើតហើយនាងក៏មិនចង់ទៅឆ្ងាយពីគ្រួសារដែរអូនឆ្លាញ់លោកសន្ត្រាមមែនទេប៉ុន្តែបងថាណាគេក៏ជាអ្នកដែលអាចពឹងពាក់បានដែររស់សារនិយាយខណៈដែលមត់កិតតាពីញញឹមដឺដោបងនេះ Elisa ចាប់ផ្តើមមុខក្រហមពេលដែលមានអ្នកមកនិយាយចំចំណិចធ្វើឲ្យនាងប្រកាច់មិនបាន Elisa សំលេងហើយឈ្មោះលវលវធ្វើឲ្យអេលីសានឹងរោសាងាកទៅមើលប្រភពសំលេងព្រមគ្នារួចក៏ឃើញថាជាម៉ាក់នឹងប្អូនស្រីរបស់ម៉ាក់កំពុងដើរមករកនាងដោយទឹកមុខខឹងសំបើអ៊ំស្រីអេលីសាអោនកំណាប់យ៉ាងគោរពគួសម្ខណៈដែលរោសាក្រិតตาពីសម្លក់សម្លឹងភ្នែកដែលជើម៉ាក់ដែលគ្មានការអញ្ជើញពីម្ចាស់ផ្ទះមិនបាច់មកហើយយើងអ៊ំស្រីទេប្រទានៈរបស់ឯងពេលនេះគួតហៅយើងថាលោកស្រីเติบត្រ មដែលរបស់ម៉ាក់កន្តបានຈັດពេចដឹកឃើញគ្រោះសាររបស់អេលីសាឆ្លឹកខ្លួនជាតការបិទណាស់ការពីមុនគាត់បិទជាចង់ឲ្យអេលីសាคลายចិត្តកូនប្រសារគាត់ប្រធានៈរបស់នាងជាអ្នកមានស្ដុកស្ដាំក្នុងសង្គមចាន់ខ្ពស់តើបានជាគាត់ព្រមឲ្យកូនប្រុសធ្វើតាមចិត្តស្រឡាញ់តែពេលនេះមើលទៅប្រហែលជាត្រូវផ្លាស់ប្ដូរហើយដល់សោះម៉ាស់ជាបរិសង្ឃៈដែលស្រីៗអ្នកមានមួយចំនួនប៉ងប្រាថ្នាឲ្យវិកលល្អជាងនេះបើគេបានរៀបការជាមួយស្រីទាំងនោះប៉ុន្តែគេបើជាប្រកាសហើយប្រាប់ថាខ្លួនចង់ រស់នៅជាមួយមនុស្សស្រីដែលធ្លាក់ខ្លួនក្ររហាមហើយនៅមកសុំឲ្យនាងទៅអាមេរិកជាមួយខ្លួនទៀតដូច្នេះហើយទៅបានជាអ្នកជាម្ដាយត្រូវមកຈັດការបញ្ចប់រឿងហើយបញ្ជូនគេឲ្យទៅរៀននៅអាមេរិកឆាប់ឆាប់ណែដូចជាជ្រុលពេកហើយទៅដឹងរោសានៅក្នុងហេតុការណ៍ចាប់ផ្ដើមក្តៅមុខដាសាកំភឹងពេដែលមានអ្នកមកមើលងាយប្អូនស្រីរបស់ខ្លួនដាច់ផ្ទះអាយក៏ដូចគ្នាណាស់រោសាជាកូនអ្នកក្រ គំមហាស្ដីមិនសំរុំដាក់យើងឲ្យសោះម្ដាយរបស់ម៉ាក់ក៏ធ្វើຫມាត់ពេបជ្រីព្រមទឹកបញ្ចេញទឹកຫມុកខ្ពើមរអើមដាក់ស្រីទុយទាំងពីរដែលនៅចំពោះមុខអាយដូចជាចង់ស្លាប់ហើយនេះរោសាប្រងនឹងចូលទៅវាយម្ដាយកូនដែលមកប្រមាថមើងីឲ្យនាងដល់ផ្ទះប៉ុន្តែប្អូនស្រីសំ납បាយជិះចេញຫມុកមកខត់នាងទៅវិញបានឲ្យបងស្រីអេលីសាព្យាយាមរត់មកបាំងពីមុខ មុននឹងម្តាយម៉ែះត្រូវបោកស្រីខ្លួនមកវាយឲ្យទ្រមហើយនេះក៏ដឹងចារឹកបោកស្រីច្បាស់ថាបើគាត់ចង់វាយមែនអ្នកដែលគាត់ត្រូវវាយប្រហែលជាមានอาการក្តៅស្លាប់ជាមិនខានឯការពីពួកគេធ្វើអីរោសាចាប់ផ្ដើមធន់ត្រននឹងទឹកចិត្តដែលអេលីសាចូលចិត្តជួយអ្នកដតីដែលមិនខ្វល់ថាម្នាក់នោះធ្វើយ៉ាងម៉េចមកលើខ្លួនហើយបោកចាញ់ទៅសិនទៅខ្ញុំចង់និយាយជាមួយគាត់ឲ្យចាប់រឿងហើយនឹងគ្មានអ្វីទៅទង់គ្នាទៀត អលីសាសុំជិតបងស្រីដើម្បីឲ្យខ្លួនឆាប់បាននិយាយជាមួយម្តាយមះឲ្យចាប់រឿងព្រោះនាងក៏ចង់ដឹងថាគាត់មកដើម្បីនិយាយរឿងអីរោសាបានតបនឹងប្អូនតែក៏ព្រមដើរឡើងទៅលើបន្ទប់ខ្លួនតាមចិត្តប្អូនស្រីដែលចង់បានខ្ញុំសុំទៅជុំនឹងបងស្រីខ្ញុំផងអលីសាងាកមកធ្វើទឹកមុខដឹងកំពោះបន្ទាប់ពីបងស្រីទៅបាត់មិនអីទេម្តាយមះនិយាយឡើងបន្ទាប់ពីបាត់ភ័យខ្លាចហើយក៏ព្រមទទួលស្គាល់ថាមុននេះនាងពិតជាខ្លាចពិតមែន ចំណែកប្អូនស្រីម៉ាស់ម៉ាយ៉ាក៏ដើរទៅស្រួលអារម្មណ៍នៅលើសាលុងបែបជីវិតអ្នកនាងដែលចូលចិត្តអង្គុយបញ្ជាកែកន្លងមកនេះម្ដាយម៉ាស់យកក្រដាស់មួយសัญลักษณ์មកញាត់ក្នុងដៃអេលីសាធ្វើឱ្យអ្នកនាងត្រូវក្រឡេកភ្នែកមើលភ្លាមថានោះគឺជាអ្វីសាច់សាច់ដែលនៅក្នុងដៃអ្នកនាងមានចំនួនលុយច្រើនគូសម្បន្តែអ្វីដែលធ្វើឱ្យអ្នកនាងឆ្ងល់ខ្លាំងនោះតែគាត់យកមកឱ្យអ្នកនាងធ្វើអ្វីអ៊ំចង់បាននិយាយថាម៉េច អេលីសាជ្រួចចចាំសូដាចងកខណៈដែលម្ដាយម៉ាស់ក៏ដើរទៅអង្គុយលើសាលុងក្បែរកូនស្រីខ្ញុំចង់ឲ្យនាងចេញពីជីវិតកូនប្រុសខ្ញុំម្ដាយម៉ាស់និយាយពីបំណងដែលខ្លួនចង់និយាយជាមួយអេលីសាតាមប៉ុណ្្នឹងឯងគួរតដឹកឲ្យឋានៈរបស់ឯងមិនស័កសមនឹងទ្រូសារបស់យើងម៉ាយ៉ានិយាយឡើងខណៈដែលគេមាត់ញយជាស្នាមញញឹមសាច់ចំអកនាងចង់យ៉ាងម៉េចម្ដាយម៉ាស់ ចាប់ផ្ដើមដំណឹងសម្លេងពេលដែលអេលីសាយកសាច់មកឲ្យខ្លួនវិញខ្ញុំបានចាក់ចេញពីជីវិតគេអំកំរាមក្រឡាពីបញ្ចប់សម្ដីអេលីសាក៏ຕົកសាច់នៅលើទឹកទូនមុខម្ដាយមកស្រាប់ពេលម្ដាយកូនទាំងពីរងាកទៅញញឹមដាក់គ្នាបន្ទាប់ពីបំងបានសម្រេចនាងចង់ធ្វើចំិច្ចដើម្បីឲ្យកូនប្រុសខ្ញុំព្រមចាញ់ពីនាងម្ដាយមកនិយាយបន្តប្រុសខ្លួនមិនសូវជឿជាក់ថាអេលីសានឹងចេញពីជីវិតកូនខ្លួនមិនដឹង អេលីសាឆ្លាតឆ្លៃឆ្លៃព្រោះខ្លួនមិនបានត្រៀមចាំគំនិតតែតេតតងនឹងការឲ្យមកចេញពីជីវិតប៉ុន្តែបានមកដាក់គេចង់បែបនេះនាងក៏គ្មានជម្រើសឲ្យរើសច្រើនដែរអញ្ចឹងឯងធ្វើតាមពួកយើងទៅព្រោះយើងបានត្រៀមរួចជិតស្រេចសម្រាប់លើកនេះម៉ាយានិយាយឡើងដល់ឆ្នាំយើងប៉េះដល់គ្រប់យ៉ាងនឹងត្រូវបញ្ចប់ហើយប្រកាសនោះថាលើកនេះក៏ដូចលើកមុនព្រោះអេលីសានឹងព្រមតាមនាងតាមស្រួលដែលមិនប្រកែកតើថាអ្វីទាំងអស់ រឿងរអាំចិត្តអន្តបេះដូងភាកទី10ចាប់តែត្រមីសូមព្រឹត្តរងចាំតាមដានស្ដាប់ភាកទី11ដែលជាភាកបន្ត